Ba sus đây tăng ngọc nàyថ្ងៃនេះខ្ញុំចង់និយាយអំពីការស្រឡាញ់ចូលចិត្តទៅលើអ្វីដែលយើងចង់ធ្វើជាពិសេសគឺវីដេអូនេះគឺត្រូវមែនតើសម្រាប់បងប្អូនសិស្សានុសិស្សចំនួនក្រោយបើសិនបើបានមើលវីដេអូនេះហើយកុំភ្លេចឲ្យបេះដូងមួយផងសម្រាប់បងប្អូនចំនួនក្រោយការស្រឡាញ់ពេញចិត្តនៅអ្វីដែលបងប្អូនត្រូវធ្វើគឺបងប្អូនត្រូវតែព្យាយាមធ្វើយ៉ាងណាដើរតាមក្តីស្រមៃក្តីសុបិនខ្លួនឯងជៀសវាងនៅការដើរតាមគោលបំណងរបស់អ្នកដទៃការសម្លឹងឃើញអ្នកនេះអញ្ចោះអ្នកនោះអញ្ចោះចូលចិត្តធ្វើតាមគេអញ្ចេះធ្វើតាមអញ្ចោះប៉ុន្តែនោះគ្រាន់តែជាក្តីស្រមៃឬក៏ជាគោលបំណងឬក៏គោលដៅរបស់អ្នកដទៃប៉ុណ្ណោះវាមិនមែនជាគោលដៅរបស់យើងទេយើងត្រូវដឹងថានៅពេលដែលយើងរៀននៅដល់ចំណុចនេះតើយើងរៀនដើម្បីអ្វីទៅធ្វើការងារអ្វីនៅថ្ងៃខាងមុខចង់ធ្វើអ្វីឲ្យប្រកបប្រសិនបើយើងពុំមានគោលដៅថាយើងត្រូវធ្វើអ្វីត្រូវរៀនអ្វីនោះច្បាស់ណាស់យើងច្បាស់ជាដើរតាមគេតាមឯងហើយអត់ដឹងគោលដៅពិតប្រាកដថាខ្លួនឯងចង់ទៅណាទេចង់រៀនអ្វីទេប្រសិនបើប្អូនកំពុងតែស្ថិតនៅក្នុងថ្នាក់បឋមក្តីអនុវិទ្យាល័យក្តីឬក៏វិទ្យាល័យក្តីប្អូនត្រូវតែមានគោលដៅឬក៏មានឆន្ទៈឬក៏មានចក្ខុវិស័យរបស់ប្អូនផ្ទាល់ខ្លួនថាខ្ញុំឆ្នាំនេះត្រូវតែប្រឡងឲ្យជាប់សម្រាប់សិស្សក្មេងៗតូចៗឆ្នាំនេះខ្ញុំត្រូវតែធ្វើយ៉ាងណាឲ្យពូកែខាងគណិតវិទ្យាពូកែខាងបូកដកលេខដើម្បីយកទៅប្រើប្រាស់នៅក្នុងជីវភាពដូចជាការគិតលុយក្តីឬក៏ធ្វើបញ្ជីចំណូលចំណាយក្តីហើយចំណែកបងប្អូនមួយចំនួនទៀតតែមានគោលដៅថាខ្ញុំត្រូវតែរៀនផ្នែកភូមិសាស្ត្រឬក៏ភូមិវិទ្យាពីព្រោះខ្ញុំស្រឡាញ់ចូលចិត្តខាងផ្នែកភូមិវិទ្យាពីព្រោះវាជួយឲ្យយើងដឹងអំពីទីតាំងឬក៏សណ្ឋានដីផ្សេងៗថាតើតំបន់ណាជាតំបន់ដែលមានសេដ្ឋកិច្ចល្អជាតំបន់ដែលដីល្អមានជីវជាតិដីណាដែលអាចប្រើបានមិនប្រើមិនបាននេះគឺជាចំណុចខ្លឹមសំខាន់នៃមុខវិជ្ជានីមួយៗភូមិវិទ្យាក៏មានប្រយោជន៍ចំណែកឯមុខវិជ្ជាជីវវិទ្យាក៏មានប្រយោជន៍តើយើងចង់ចេះចង់ដឹងអ្វីអំពីផ្នែកជីវវិទ្យាគឺយើងអាចធ្វើការបន្សាំទៅលើរុក្ខជាតិក្តីការបង្កាត់ពូជរុក្ខជាតិដើម្បីលក់ក្តីសម្រាប់បង្កាត់ពូជផ្សេងនៃរុក្ខជាតិសម្រាប់ដាំដុះលម្អក្តីនេះសុទ្ធតែជាសារៈប្រយោជន៍នៃមុខវិជ្ជានីមួយៗដែលយើងគួរតែដឹងគួរតែយល់ពីព្រោះមានអ្នកខ្លះរៀនចប់ហើយក៏មិនដឹងធ្វើអ្វីតាំងក៏ពិតទៅវាមានច្រើនប្រសិនបើអ្នកខ្លះគេមានគោលដៅគេដឹងថារៀនផ្នែកជីវវិទ្យានេះមានការបន្សាំទៅលើរុក្ខជាតិទៅលើសត្វគេអាចបង្កាត់រុក្ខជាតិផ្សេងពណ៌ផ្លែចម្លែកយកទៅដាក់លក់អាហ្នឹងក៏ជាមុខរបរមួយដែលអាចរកចំណូលបានសម្រាប់គ្រួសារទោះបីជាប្អូនរៀនមិនទាន់ចប់ក្តីប៉ុន្តែប្អូនអាចបង្កាត់ឬក៏ផ្សំមែករុក្ខជាតិធ្វើជាសួនដាក់លក់នៅរុក្ខជាតិទាំងអស់នោះបានហើយអាចបានចំណូលទោះបីជាប្អូនរៀនមិនទាន់ចប់ក្តីប្អូនអាចបង្ហោះទៅលើបណ្ដាញសង្គមផ្សេងនោះជាការរួមចំណែករកចំណូលមិនចាំបាច់តតែប្អូនរៀនចប់ទី12ចប់រហូតដល់ថ្នាក់បណ្ឌិតអនុបណ្ឌិតឬក៏សាកលវិទ្យាល័យទើបអាចរកចំណូលបានទៅធ្វើការដើម្បីបានប្រាក់ខែ200 300នោះទេគឺប្អូនអាចរកចំណូលបានតាំងពីប្អូននៅរៀនជាក្មេងតូចៗនោះម្ល៉េះប៉ុន្តែហេតុអ្វីបានជានៅខ្វះចំណុចទាំងអស់នោះពីព្រោះតែពុំសូវមានអ្នកណែនាំផ្លូវពីព្រោះគោលដៅប្អូនតែមួយមុខប្អូនដឹងតែពីរៀនដោយសិភៅ Robert Kiyosaki គាត់ធ្លាប់តែងនិពន្ធ
cònនិយាយថាសិស្សនិទេស C សិស្សនិទេស A ធ្វើការឲ្យសិស្សនិទេស C ហេតុអ្វីទីក៏ព្រោះតែសិស្សនិទេស A ភាគច្រើនក៏ផ្ដោតទៅលើការសិក្សាពុំសូវមានពេលវេលាទៅក្នុងការស្រាវជ្រាវអ្វីៗជាច្រើននៅក្នុងសង្គមដោយសិស្សនិទេស C ដែលពួកគាត់មិនសូវជាចំណាយពេលវេលាក្នុងការរៀនសូត្រនៅសាលាក៏ប៉ុន្តែគាត់ចំណាយពេលវេលារៀនសូត្រច្រើននៅក្នុងសង្គមពិតនោះហើយគឺជាអ្វីដែលសិភៅរបស់លោក Robert ក៏បាននិយាយហើយសង្ឃឹមថាវីដេអូនេះជាកន្លឹះមួយសម្រាប់បងប្អូនចំនួនក្រោយគួរតែដាក់គោលដៅឲ្យបានច្បាស់លាស់ថាគោលបំណងនៅក្នុងជីវិតរបស់បងប្អូនចង់បានអ្វីចង់ធ្វើអ្វីការងារណាដែលបងប្អូនស្រឡាញ់ពេញចិត្តបើសិនបើបងប្អូនទៅធ្វើការងារដែលបងប្អូនមិនពេញចិត្តវាមិនខុសពីការស្ពាយដុំថ្មជាប់ខ្លួនពេញមួយជីវិតហើយដើរទៅនេះទៅនោះទាំងធ្ងន់នោះទេអញ្ចឹងដាក់គោលដៅខ្លួនឯងច្បាស់ថាគោលដៅក្នុងជីវិតរបស់បងប្អូនចង់បានអ្វីអញ្ចឹងសង្ឃឹមថាបងប្អូននឹងចេះកំណត់គោលដៅឲ្យខ្លួនឯងកុំរៀនតាមអ្នកដទៃកុំរៀនតាមអារម្មណ៍ត្រូវរៀនឲ្យចំជាមួយនឹងគោលដៅដែលខ្លួនប្រាថ្នាហើយខ្លួនស្រឡាញ់ពេញចិត្តទៅរៀនទៅមិនចេះធុញទ្រាន់មិនចេះហត់បាទសូមអរគុណវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្ណេះជាសារចែករំលែកជូនទៅអស់បងប្អូនចំនួនក្រោយហើយសង្ឃឹមថាបងប្អូននឹងប្រឹងប្រែងបន្តឲ្យបានជោគជ័យនៅក្នុងជីវិតសូមអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជូនពរមានសុខភាពល្អសំណាងល្អធ្វើអ្វីៗបានសម្រេចដោយបំណង